្ញុំគិតបែបហ្នឹងនៅក្នុងផ្ទះមានអ្នកបម្រើពូប៉ះនៅការផ្ទះគឺមានអាម៉ាប់ទៀតមើលតែតម្រូវការរបស់នាងកាន់តែច្រើនហើយមែនទេហឺព្រោះហេតុនេះកុំគិតចង់ចាប់ពូភិតដើម្បីសុខស្រួលអស់មួយជីវិតអីណាខ្ញុំសូមប្រាប់តាំងនេះថានាងកំពុងតែគិតអ្វីខុសហើយកុំធ្វើឲ្យជីវិតខ្លួនឯងប្រថុយអីយើងមិនចង់បំផ្លាញអនាគតរបស់នាងទេចាំទុកយើងបោក